គ្រាប់គោះក្នុងតម្រងនោមក្នុងថង់ទឹកប្រមាត់និងក្នុងថ្លើមកើតមានច្រើនហើយគ្រោះថ្នាក់មែនទែនអ្នកខ្លះវះដល់ទៅ3 4 5ដងនៅតែអត់បានផលនៅតែកើតមកវិញអញ្ចឹងខ្ញុំជម្រាបជូនខ្លីៗពីផលបង្កជាជំងឺគ្រាប់គោះទាំងនេះបាទទី1ពុកម៉ែបងប្អូនទទួលទានទឹកអល់កុលទី2ពុកម៉ែបងប្អូនទទួលទាននំចំណីអាហារដែលសម្បូរទៅដោយសូដ្យូមកាល់ស្យូមប្រូតេអ៊ីនហើយនិងអុកស៊ីខ្ពស់ធ្វើឲ្យបន្សល់នៅក្នុងឈាមនៅក្នុងទឹកនោមបង្កទៅជាលបាយសាច់ទៅជាលបាយទៅជាដុំសាច់ហើយនឹងទៅជាដុំគ្រោះបាទពិសេសមែនតើអ្នកដែលទទួលទានឱសថច្រើនរយៈពេលយូរឬជាប្រចាំគិតអត់ផុតពីការកើតជំងឺគ្រាប់គោះទេបងប្អូនអញ្ចឹងមិនប្រកាសថាទល់តែវះកាត់ទល់តែចោះយកទើបយើងហៅថាវិធីព្យាបាលទេយើងមានឱសថសម្រាប់ទទួលទានទៅបាទឱសថខ្ញុំបាទគឺប្រភេទគ្រាប់ទទួលទានទៅទៅបន្ទន់បាទទៅទាប់ខាងក្រៅរបស់ដុំគ្រោះឲ្យរីកទន់ហើយវាធ្លាក់មកតាមទំនោរដូចយើងបូតអញ្ចឹងជារំអិលហើយនឹងកតិចម្ដងបន្តិចម្ដងបន្តិចរហូតដល់អស់បាទអញ្ចឹងយើងមានឱសថសម្រាប់ព្យាបាលជំងឺនេះប្រកបមែនទែនបើសិនជាពុកម៉ែបងប្អូនមានបញ្ហាជំងឺគ្រាប់គោះក្នុងតម្រងនោមក្នុងថង់ទឹកប្រមាត់ហើយនៅក្នុងថ្លើមបាទរូបសញ្ញាវាធ្វើទុកគឺពិបាកមែនទែនគឺឈឺលីចង្កេះអត់ឆ្លាស់ក្នុងខ្លួនទេហើយពិបាកក្នុងការបត់ជើងតូចជើងធំក៏ដូចគ្នាពិសេសមែនទែននៅពេលយប់អ្នកដែលមានបញ្ហាគ្រោះក្នុងថង់ទឹកប្រមាត់ថ្លើមនោះគឺចុកចាប់នៅចុងដង្ហើមបាទក្រោមដល់ខាងស្ដាំមែនទែនទៅគឺបន្ទាប់ពីគាត់ទទួលទានអាហារពេលយប់បាទ។